សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនក៏លើកមកមើលវិប្រភេទវីដេអូតុក្កតានេះមួយដែលខ្ញុំដកស្រង់ចេញពី TikTok ហើយខ្ញុំយកមកកែច្នៃយកមករៀបចំសារថ្មីដើម្បីឲ្យប្លែកដើម្បីយើងអាចអាប់ឡូតចូលទៅក្នុង YouTube ឬក៏ Facebook ដើម្បីយើងអាចសាងប្រាក់ចំណូលបានបងប្អូនក៏លើកមកមើលទម្រង់ដើមរបស់គេបែបនេះទម្រង់ដើមបែបហ្នឹងអញ្ចឹងយើងរៀបចំថ្មីហ្មងយើងរៀបចំថ្មីពពុះអីពេលខ្លះយើងក៏អាចយកវីដេអូគេយកមកកែច្នៃក៏បានឬក៏យើងបង្កើតជា content original ក៏បានដែរ1 2 3 4 4 5 5 6 6 7 7 8 8 9 9 10 10សម្រាប់ channel ថ្មីរបស់ខ្ញុំដែលតាក់ទងទៅនឹង content ខ្មែរហ្នឹងគឺខ្ញុំកែច្នៃពី website TikTok ហ្នឹងគឺកែច្នៃវីដេអូគេខ្លះខ្ញុំបង្កើតថ្មីខ្លះអញ្ចឹងខ្ញុំគិតថាបងប្អូនទាំងអស់គ្នាចង់ដឹងថាត្រូវធ្វើម៉េចដើម្បីអាចច្នៃចេញយ៉ាងបានអូខេឥឡូវបងប្អូនយើងទៅមើលទាំងអស់គ្នាតែម្ដងយើងមកបងប្អូនអរគុណយើងចូលមកក្នុងកម្មវិធី CapCut ដើម្បីយើងអាចរៀបចំវីដេអូបានយើងនិយាយ import វីដេអូចូលអូខេអញ្ចឹងបងប្អូនចាប់ទាញវីដេអូចូលមកអញ្ចឹងចំណុចនេះគឺយើងត្រូវការ import សំឡេងចេញសិនបងប្អូនណា import សំឡេងចេញសិនអញ្ចឹងបងប្អូនចុច export ឡើយនេះតើមកខ្ញុំយកតែសំឡេងទេដើម្បីយើងយកទៅបង្កើត animation mode បងប្អូនណាហ្នឹងហើយអូខេចុច export អូខេរួចរាល់បន្ទាប់មកបងប្អូនចូលមកក្នុង website មួយដែលមានឈ្មោះថា Adobe Express ដើម្បីបង្កើតជាចលនា mode និយាយបងប្អូនណានេះបងប្អូនបានឃើញវីដេអូរាល់ដងមុនៗណាដែលខ្ញុំបង្ហាញអំពីចលនា mode ហ្នឹងណាអញ្ចឹងខ្ញុំគិតថាបងប្អូនចាប់អារម្មណ៍ mode នេះ mode stick មែនទេ mode អស់តហ្មងហ្នឹងហើយអូខេអញ្ចឹងខ្ញុំយកមួយនេះអូខេបើសាប់បែបខាងហ្នឹងតទៅមកគឺខ្ញុំចុច intense speedតើមកខ្ញុំចុច browse សំឡេងរបស់យើងមកចូលអូខេនេះសំឡេងនេះហ្នឹងហើយអញ្ចឹងវាកំពុងតែ generate បងប្អូនរងចាំបន្តិចមកអូខេបងប្អូនទាំងអស់គ្នារួចរាល់ហើយបន្តមកគឺបងប្អូនធ្វើការ download វីដេអូនេះចឹងអូខេបងប្អូនទាំងអស់គ្នាបន្តពីយើង download ហើយយើងត្រូវការ import ចូលមករូបមកហ្នឹងវីដេអូ mode នេះជាមិញយើង import background ចូលខ្ញុំ import តុក្កតាចូលបងប្អូនណាតុក្កតារបស់ខ្ញុំខ្ញុំរៀបចំហើយអូខេយកមួយណាអូខេយកមួយនេះមកយកនេះអូខេបែបនេះហ្នឹងហើយខ្ញុំដាក់ background ទីនេះតាំងលើអូខេបងប្អូនដល់តង់គេផ្លៃណាខ្ញុំកំណត់នៅទំហំមួយមួយបងប្អូនណាអត់លឿនទេអូខេចឹងវីដេអូដើមនេះគឺនៅនឹងហើយបងប្អូនណានៅនឹងហើយចឹងបន្តបងប្អូនណាបន្តមកទៀតមិនបន្តទៀតចឹងបន្តមកគឺយើងប្រាំម៉ាស់បងប្អូនណាប្រាំម៉ាស់យើងយកតែចន្លោះរូបក្តារខៀននេះទេចឹងបងប្អូនក៏លេខមើលកន្លែងត្រង់ basic វីដេអូ basic នេះបងប្អូនមើលម៉ាស់អូខេតោះនេះតោះមកបងប្អូនយកដៃនេះ rectangle មក rectangle បួនជ្រុងโอเคๆบ่าวๆโอเคนี่แล้วบ่าวคิดแพลนเด้อเอาไว้สําคัญคือยิงฉนัยบ่าวนะฉนัย
តែប៉ុន្តែយើងបានវីដេអូថ្មីមួយបានវាថាប៉ុណ្ណាចាស់យើងវាមានហ្គេមតិចតិចអាហ្នឹងវាមិនអីទេមកប៉ុណ្ណាហ្នឹងហើយយើងចូល basic វិញអូខេតមកយើងបរិជ្ជឲ្យធំមករីកមកធំតិចក៏បានដែរអូខេប៉ុណ្ណាមកក៏បានដែរអាស្រ័យទៅលើបងប្អូនអត់គ្នារៀបចំមើលទៅទំនងបងប្អូនណាអញ្ចឹងខ្ញុំគិតថាប៉ុណ្ណឹងអូខេប៉ុណ្ណឹងហើយក៏បងប្អូនអាចប្រើ mask តិចតិចមកអូខេនេះទីទីកុំឲ្យគេនេះអូខេបណ្ដឹងក៏បានណាណាបានណាបើតោះមកបងប្អូនខ្ញុំចាប់ទាញតុក្កតារបស់យើងចូលតុក្កតានេះអត់មានចំណាយទេធម្មតាយ៉ាងតើឡើយនេះខ្ញុំពឹងរួមឯទូមកមកតិចមកអូខេឡើងមកខ្ញុំចាប់ទាញមកខ្ញុំចូលមកស្ទិកមែនទេបងនេះខ្ញុំរីម៉ូអឺក្រូម៉ាគីហើយខ្ញុំវាតបងប្អូនមួយចំនួនឆ្ងល់ហេតុអីបានជាមួយរយៈនេះខ្ញុំចេញតុក្កតាពីតូតុក្កតាច្រើនអញ្ចឹងណាអឺបែរឆ្ងល់ទៅបងប្អូនដោយសារតែជា content ខ្ញុំបញ្ជូនបងប្អូនទាំងអស់គ្នាជាពិសេសគឺបងប្អូនដៃថ្មីឲ្យគាត់មានកម្រិតក្នុងការបង្កើត content ដែលថ្មីដើម្បី upload ចូលទៅក្នុង channel របស់ពួកគាត់ដើម្បីអាចសារប្រាក់ចំណូលឬក៏រលុយជាមួយនឹង YouTube ឬក៏ Facebook បានអូខេអូខេអូខេពេលអានេះតែសមអូនណាណែទុំតិចតិចក៏បានដែរបន្តមកខ្ញុំចាប់ទាញវីដេអូនេះមួយផ្នែកអូខេខ្ញុំរីមូវ BG ដែរអូខេតើមកញុពងរូមកទូចតិចមកអូខេយើងមកបោះឃើញមាត់តែនេះមាត់ហ្នឹងយើងអត់យកមាត់ហ្នឹងទេខ្ញុំចុច mask ខ្ញុំចូលនេះ horizontal នេះអូខេគេយកដាច់មាត់ចេញហ៎អូខេរីរត់គេហ៎អញ្ចឹងខ្ញុំ copy ខ្ញុំ paste ហើយ copy គេស្រួលបងប្អូនអ្វីសំខាន់គឺយើងមានគំនិតក្នុងការច្នៃប្រឌិតនេះបងឃើញទេផ្នែកក៏បាត់បាត់ឃើញទេ mod ក៏និយាយរីក៏ load ឃើញទេវាផ្លែទេអេមែនតើលុយអ្វីសំខាន់បងប្អូនមានកម្រិតនៃការឆ្លៃប្រដិទ្ធឬក៏រៀបចំយ៉ាងណាឲ្យវីដេអូរបស់យើងមើលទឹកថ្មីប្លែកយ៉ាងណាយើងខ្ញុំចូល sticker មកខ្ញុំចុចមើលទៅនេះទៅ cartoon ខ្ញុំយក cartoon នេះរូបប្រដិទ្ធអូខេចេះជាងដាក់ជាឆ្លៃបងប្អូនធ្វើម៉េចឲ្យវីដេអូយើងហ្នឹងគឺមើលទៅគឺរស់រវើកវីដេអូថ្មីប្លែកយ៉ាងណាអូខេនេះមកគេវិញចូលចិត្តវីដេអូអញ្ចឹងណាចូលចិត្តណាបងប្អូន
ទៀតបងប្អូនមើលមកមើលតែតំណងយកមកដាក់គេអស់ហើយចង់ដាក់លេខឆ្នៃនេះតិចមើលឆ្នៃអីពីការឆ្នៃប្រឌិតរបស់យើងដើម្បីធ្វើវីដេអូរបស់យើងមានភាពទាក់ទាញឬក៏ធ្វើវីដេអូរបស់យើងមើលទៅប្លែកណាអត់សោះមិនដែរហ្នឹងហើយអូខេយកកំពុងចង់បានកោទានេះមួយទៀតទៅកុំណាស់ទីកុំស្កេសកាពេកទៅស្កេសកាពេកអត់ស្អាតទេមើលទៅវាសាំងអូខេឃើញទេបងប្អូនតើម្នាក់យើងបានវីដេអូថ្មីមួយបាទដើម្បីយើងអាប់ឡូតចូលទៅក្នុង YouTube ឬក៏អាប់ឡូតចូលទៅក្នុង Facebook បានណានេះគឺជាគំនិតនៃការឆ្នៃប្រឌិតរៀបចំវីដេអូគេមកចំមកបង្កើតចេញជាវីដេអូថ្មីសម្រាប់បន្តខ្លួនដើម្បីយើងអាប់ឡូតចូលទៅក្នុង YouTube ឬក៏អាប់ឡូតចូលទៅក្នុង Facebook អញ្ចឹងបងប្អូនកន្លែងមើលកន្លែង timeline របស់យើងនេះគឺមាន2សម្លេងណាទី1គឺសម្លេងដែលយើង export ដែលយើងប្រើប្រាស់ជាមួយនឹង animation mode ហ្នឹងមួយទៀតគឺសម្លេងដើមអញ្ចឹងបងប្អូនបិទសម្លេងដើមវីដេអូដើមគេបើតែយើងយកតែសម្លេង mode នេះទេពីព្រោះបើសិនមកយើងដាក់កងនេះទៅវាអាចលឺសំឡេងកឡោកឡោវាអត់អាស្ដាប់ទៅវាអត់ច្បាស់ហ្នឹងហើយយើងបងប្អូនយកសំឡេងមកដែលយើងបានចេញត្រេតនេះហ្នឹងហើយអូខេអញ្ចឹងប៉ុណ្ណឹងបងប្អូនរបៀបនៃការរៀបចំតុក្កតាប៉ុណ្ណឹងឃើញទេតែប៉ុណ្ណឹងយើងអាចអាប់ឡូតចូលក្នុង channel របស់យើងបានហើយហើយបងប្អូនជួយ subscribe channel ថ្មីរបស់ខ្ញុំផងគឺKid Bundy Show ហ្នឹងគឺបងប្អូនជួយនេះមក subscribe ឬក៏ជួយចូលមើលវីដេអូរបស់ខ្ញុំផងដើម្បីអាចគ្រប់ម៉ោងគ្រប់កូកាហើយសម្រាប់ចំណូលបានហ្នឹងហើយហើយខ្ញុំនឹងរៀបចំតទៅទៅនឹង content ខ្មែរឲ្យបានច្រើនដើម្បីឲ្យខ្មែររៀនពីភាសាអង់គ្លេសតទៅនឹងភាសាអង់គ្លេសមិនថាលេខមិនថាស្អីឲ្យតែតទៅទៅនឹងការរៀនជាភាសាអង់គ្លេសខ្ញុំនឹងបង្កើតថ្មីជារៀងរាល់ថ្ងៃសម្រាប់ឲ្យពួកគាត់បានរៀនអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងប៉ុណ្ណឹងបងប្អូនរបៀបនៃការ edit video របៀបនៃការកែវីដេអូរបៀបនៃការបង្កើតចេញវីដេអូថ្មីមួយដែលយើងយកពី web ពីវីដេអូគេយកមកប្រើណាហ្នឹងហើយអូខេអញ្ចឹងបើសិនបាទអូខេហើយគឺបងប្អូនចុច export ជាការស្រេចអូខេបងប្អូនអរគុណអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងដើម្បីចែកប្រែកបងប្អូនអរគុណសង្កត់ថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាសង្កត់ថាបងប្អូនពេញចិត្តវីដេអូមួយនេះសង្កត់ថាបងប្អូនអាចធ្វើបានទាំងអស់គ្នាអរគុណព្រមលាជួបគ្នានៅវីដេអូក្រោយ